បាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាវិលត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like K នៅក្នុង Game ដែល Cyber Hunter Sage ថ្មីម្ដងទៀតហើយអូខេវគ្គនេះខ្ញុំលេង solo ទេអ្នកទាំងអស់គ្នាហ្នឹងហើយហើយបើសិនជាចង់លេងមួយខ្ញុំគឺមានអ្នក comment តាក់ទងនឹងចង់លេងមួយខ្ញុំច្រើនប៉ុន្តែខ្ញុំអធិស្ឋានផងពេលខ្ញុំបើកលេងគឺអត់មានអ្នកដែរត្រូវ invite អញ្ចឹងប៉ុន្តែគាត់បាន add ឬក៏ខ្ញុំបាន add ទៅគាត់ដែរហើយប៉ុន្តែពេលហ្នឹងគឺអត់មានទេគឺ0តែម្ដងហ្នឹងហើយហើយខ្ញុំលេងគឺម៉ោង9បាក់មក9ជាថ្ងៃហ្នឹងហើយអូខេឥឡូវយើងនឹងចុះកន្លែងណាចាំមើលសិនសិនចង់ដោនឡូតលេង complete ដែលយើងចូលតាវីដេអូដែលខ្ញុំបានដាក់បន្តទៀតហ្នឹងគឺវីដេអូបន្ទាប់ហ្នឹងគឺពេលដែលមើលចប់វីដេអូហ្នឹងគឺវាលូតវីដេអូហ្នឹងឲ្យយើងដោនឡូតហើយបើសិនជាអ្នកអត់ចេះដោនឡូតអីចឹងហ្នឹងហើយបើសិនជាអ្នកចេះក៏អត់ជាបញ្ហាដែរគឺលេងបានមួយខ្ញុំដែរហ្នឹងហើយអូខេកំភ្លើងខប់មែនតើកំភ្លើងនេះមានស្កូបស្រាច់នៅដល់នេះវ៉ាវកប់ស្រីមែនតើបាទកប់ទៅនឹងហ្មងណាអូខេដូចជាមានសញ្ញាអ្វីមួយតាមមើលអូខេពាក់មួយមកទាំងនេះក្រក្រវិញអីគេអូអានេះតបងហ្នឹងស្អីខ្លាំងណាស់បងប្អូនសូវយល់ហ្មងហ្នឹងប៉ុន្តែគាត់ថាវាស្ទាយវាខប់សេរីទៅប៉ុណ្ណាតើបើថាយល់ឯងប្រហែលអត់សូវយល់ម៉ានទេរបស់របស់វាចេញមកប្លែកប្លែកណាបងប្អូនចេញលក្ខណៈនេះសិលសិលណាគឺលេង solo ប៉ះអ្នក solo ដែរហើយអញ្ចឹងកំភៃបាទហែទឹកបានបងប្អូនមិនអត់ហែទឹកកើតណាវាហែ style គេអូខេឥឡូវយើងឡើងលើអាកន្លែងនេះតិចសិនទៅហែហែនេះដាក់ងាប់អឡ ôi បាទកំឡ ôi បាទអានេះយើងអាចក្រាបយើងអាចជាមួយទឹកបានឃើញទេប៉ុន្តែបើហាយជាមួយយូបើហាយតែខ្យល់តាមើលអូខេអានេះគេអូយដឹងស្អីសុកហើយបងប្អូននិយាយទៅមួកពាក់តើអត់ឃើញមួកទេបាត់ឆឹងហ្មងឆ្ងល់150គ្រាប់ខប់ស្រីអានេះគឺខ្លាំងណាស់បងប្អូនប៉ុន្តែខ្ញុំជឿយោវាកំភ្លើងយកបានតែ2ទេអូខេអោក្រោះនឹងយកអីទៀតទេឥឡូវយើងមើលស្ថានភាពសិនបាទអូនេះមានស្កុបចោលកំភ្លើងស្កុបមិញបាទ3ជួយម៉ែវិញទៅមើលវិញសិនអីយ៉ាចាំមកមកអីមកអីមួយអីយ៉ាប្រូឡើងមកប្រូនិយាយពូនពូនសិនបាទពូនសិនងាប់អស់ហើយទេបាទដេកងាប់ស្អាតបាទដល់នេះអូខេដល់យើងយកកំភ្លើងគាត់សិនណាប្រើដោះកោយសិនបាទអានេះបាន40គ្រាប់ដាក់គ្រាប់បដាវទៅឲ្យណែនណែនមកជីកំភ្លើងនេះសូអូតូទាំងអស់គ្នាតែខ្ញុំគិតថាកំភ្លើងខ្ញុំកំពុងកាន់នេះខ្លាំងជាងខ្លួននេះជាលក្ខណៈកំភ្លើង UMP ខ្ញុំអត់ស្គាល់កំភ្លើងណាស់ហ្នឹងអូខេឥឡូវយើងបានទទួលបានមួយខៀលអ្នកទាំងអស់គ្នាលេង solo នេះលេងសិនអ្នកទាំងអស់គ្នាបើសិនតែចង់លេងមួយខ្ញុំកុំភ្លេចជួយ add មួយខ្ញុំផង like គេអានេះស្រីតែមួយទេអើដាក់គ្រាប់ដាក់អូន
ាញ់បាញ់បាញ់ងាប់បាទបាទងាប់ហើយចង្អែតប៉ុណ្ណឹងក៏ប្រើស្គប់ដែរមិនភ័យទេងាប់ទាំងអស់ហ្នឹងអូខេទទួលបាន3 kill ហើយបាទងនេះរៀងប្រហែលខ្ញុំស្មានថាបានផុសនេះវីដេអូមួយនេះដោយសារតែរឿងអស់កម្លាំងមែនតើធ្វើការហើយអញ្ចឹងយកមកលេងហ្គេមទៀតប៉ុន្តែយានាក៏ទៅផុសដែរស្អែកហ្នឹងថ្ងៃទី14អត់ផុសអត់បានទេត្រូវទៅផុសហើយបងប្អូនផុសខ្លាចអ្នកបងប្អូនភ្លេចខ្ញុំបាត់អស់ Vivo បដ ாய் អូខេវ៉ាវកប់សេរីបាទអានេះគុណអត់គុណទេអាមិញស្គប់មិញអត់មានគុណទេតាមើលអាយោមិញតែយើងជឿតែយោយោវាទៅអានេះបានក្រប95ក្រប120ក្រប់អានេះអានេះមានស្គប់សាច់តាចូលទឹកអបរយោអានេះមានស្គប់សាច់តាកប់សេរីមែនតើអានេះកន្លែងស្អីទេនេះផ្លែផ្លែដល់វីដេអូហ្គេមមួយនេះគឺផ្លែផ្លែមែនតើហើយចាំមើលយើងដឹងថាយើងរស់បានប្រមាណនាទីទៀតអ្នកនរអស់គ្នាចាំមើលនរអស់គ្នាទៅអូខេចាំមើលសិនបាទវ៉ាវមុខតួឯកបាទអ្នកនរអស់គ្នាឃើញហើយតបសេរីមែនទេឥឡូវអ្នកដែល display យើងនៅលេងនៅហ្នឹងគឺចំនួននៅតែ54អ្នកទៀតទេបាទដកយើងចេញមួយខ្ញុំវាខ្ញុំអត់ពឹងតែបានជាខិនទេសារលេងតឯងលេងតឯងមានអារម្មណ៍ថាដូចអង្គនិយាយថាដូចវាឯកាដល់ពេលអញ្ចឹងទៅវាអត់សូវមានកម្លាំងលេងដែរតែអីទេសំខាន់អត់តែមានអ្នក view ហ្នឹងហើយមកតែអត់ខ្ញុំបាក់ចិត្តដល់ធ្លាក់វយូធ្លាក់អីចឹងអានេះស្ពានអីគេជាងឡើងទៅលើសិនមកវាផ្លែបែបណាតោះស្ពានស្អីចិត្តតែនិយាយមកចំមកកភ្លើងអានេះក៏កុំធម្មតាដែរអ្នកទាំងអស់គ្នាអើយអានេះក៏បាញ់មុតដែរយកនេះវិញទៅអីមិនដឹងយកមួយណាទេអ្នកនរអស់គ្នាកំភ្លើងសូម្បីមហាកំភ្លើងចាំមកមកតួឯងមកតួឯងមកកូនជិតហ្នឹងកូនជិតហ្នឹងពីវិញនេះអូខេចាចាចាចង់មកងាប់ទៀតហើយអាយុវិញចង់ងាប់ទៀតបោះយោណាក់ក្រមមិញមានអារម្មណ៍ថាដូចមានពីរនេះសូច្បាស់សោះអ្នកនរនេះពីរនេះឯម្នាក់នេះតោះមកអ្នកក៏មកមកងប់មកងប់បងប្អូននេះអត់មានខ្លាចទេវគ្គនេះ
អូចង់មកថាងាប់តែម្ដងបាទអូគឺភ្លើងផ្លៃៗយោយោប្រើលក្ខណៈថាតេសវាសិនបាទអត់ដឹងមួយណាខ្លាំងមួយណាសោយទេជាងជាងតេសសមត្ថភាពសិនអញ្ចឹងណាកប់ស្រីមែនទេមុខមុខតួកាចបាទសក់អត់កាត់ចោលទៀតសក់ដល់ហ្មងចំកន្លែងនេះស្អីវិញតំណងមែនតើមើលមើលអូអានេះឡើងទៅលើបានទេនេះផ្លែកផ្លែកហ្នឹងបងនេះអូខេឥឡូវយើងឡើងលើកាមតាអីចាស់ចាស់មនុស្សនោះឃើញមកឃើញឃើញហើយអមម៉ែបាញ់ខលរហូតវិញអីយ៉ាដាច់ក្បាលអូនណាប្រាយមកគឺចង់ឡើងលើនេះតែឯងសិនតែឯងចូលអូខេឥឡូវយើងឡើងមើលហើយឬអត់អូខេតោហើយបាទវ៉ាវចាក់ធ្លាក់ណាធ្លាក់ងាប់មកអត់មានរស់នេះអូខេឥឡូវយើងធ្វើការឡើងនៅចិនដើអមតៈបាទអីយ៉ាមិនចេះគ្រូអត់ឬអត់រោបយ៉ាងងប់ហ่าអឺចន្លោះខកកន្លែងហ្នឹងចុះវិញប្រូចុះវិញអឺស៊ូនដេញទៀតអើយ30ឆ្វេងម៉ែវិញចុះវិញលឿនចំណេះជីកកឯងឆ្វេងម៉ែបាត់ហើយអូខេលឿនតិចងប់ឥឡូវហើយបាទអើយតាមជួយមកវិញអឺស្អីណាបាញ់ទៀតអីហើយសួនស៊ីមិនតាន់គ្រប់គ្រាន់ណាណាបាញ់ទៀតវិញកណ្ដោចិត្តមកវិញអូខេប៉ុណ្ណឹងបានហើយតោះជួសូនចាកន្លែងហ្នឹងមកសាហាមវិញអូមែនទេមានអរងតែមានមនុស្សតាមបាញ់អីអូចៃមិនចូលស៊ូណាហើយតើនៅស្អីនឹងអូនអូនណប់ណាបតសតសាដល់នេះអូខេងប់ហើយចឹងជាបាញ់ហើយដែរអូលេងមួយថ្ងៃទៅបាន6ឃីលទេអ្នកនរគ្នាជាតែលេងទៅបាទដើម្បី check hand ណាអស់មួយមើលឯងពងអស់យកបាញ់លេបដាស់បោះយកហើយពងអស់ទីតែមកបាញ់ដែរបោះយកមានអរំថាតែមាន2នាក់មិញដាក់ឲ្យច្រើនទៅបាទអូខេតោះ Let's goចាននេះឡានដែរឡានទៅនៅជីឡាននេះវិញតោះវ៉ាវកប់មែនតែនបាទកប់សូរីមែនតែនបាទបើមិនខ្លាចងាប់ទេអឺបុកសាក់សពគេទៀតហ្នឹងវាលយទៅនឹងណាអ្នកនរគ្នាចំកន្លែងនេះកន្លែងគេបាញ់គ្នារឿយអស់ហើយហ្នឹងយើងមកក្រោយគេហើយចូលកន្លែងនេះ
កន្លែងអត់សួរសួរមកកន្លែងនេះម្បាក់ទៀតតាមមើលអូខេនៅកណ្ដាលសូនទៀតការពារបើកឡើងនេះមើលវាអមមិនលុយបាទវ៉ាវតែតាមឈើអស់អូខេចុះទៅនឹងណាឡារឿនចំចំខប់សេរីវ៉ាវអីក៏បានដែរបាទអត់ខ្វល់សំខាន់គឺថាតើមានទាំងអស់តែមិញឡាអត់កើតទៅយើងទុកឡានចោលហ្នឹងមិញអើយតោះទៅទៀតអូសូនទួយតណារួចទៀតមិនដុំហ្នឹងគេឥឡូវយើងមើលស្ថានភាពសិនបាទអ្នកទាំងអស់គ្នាលេមានដាក់យើងទៅមើលត្រប់សិនមើលណាក៏យល់ដែរតោះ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 លឿនតិចលឿនតិចលឿនតិចងាប់ឡើយតោះប៉ុណ្ណឹងបានទៅវិញទៅវិញនេះគឺដានជើងអត់សួរសួរមកនេះសួរសួរមែនអ្នកទាំងនេះងាប់បានសាមឆេម៉ែវិញហើយពេលហ្នឹងមកញោមដាក់ឈាមអត់អីទេមិញងាប់អត់ហើយអូខេវីដេអូនេះមានតែប៉ុណ្ណឹងអរគុណសម្រាប់ទីការតាមដាននៅវីដេអូនេះសូមអរគុណសូមគោរពនិងជម្រាបលា